ជំរាបសួរបងប្អូនទាំងអស់គ្នាដោយមានតម្រូវការពីបងប្អូនយើងមួយចំនួនបានស្នើសុំខ្ញុំឲ្យជួយបង្កើតនៅវីដេអូបែប AI ដែលនិយាយអំពីព័ត៌មានហ្នឹងហើយ style ថ្មីណាហ្នឹងហើយដោយលើកមុនខ្ញុំបានបង្ហាញរួចរាល់ទៅហើយតកតងទៅនឹងប្រើប្រាស់ AI ឲ្យអានព័ត៌មានឲ្យយើងអញ្ចឹងណាអញ្ចឹងខ្ញុំនឹងមាន style ថ្មីដើម្បីមកបង្ហាញបងប្អូនទាំងអស់គ្នាដើម្បីយើងធ្វើវីដេអូអានព័ត៌មានឲ្យ AI នឹងអានព័ត៌មានឲ្យយើងហើយយើងបង្ហោះចូលក្នុង YouTube ឬក៏បង្ហោះចូលក្នុង Facebook ដើម្បីអនុញ្ញាតឲ្យបងប្អូនធ្វើការរកលុយអូខេឥឡូវយើងមានរហូតដល់ 3-4 step ដើម្បីយើងធ្វើការផលិតវីដេអូបានអញ្ចឹងជំហានដំបូងគឺយើងត្រូវមានអត្ថបទមួយសិនបងប្អូនណាបើសិនបើបងប្អូនអត់ទាន់មានអត្ថបទទេគឺបងប្អូនអាចប្រើប្រាស់ជាមួយនឹង website AI ដើម្បី generate ឬក៏បងប្អូន copy អត្ថបទពី website ផ្សេងក៏បានដែរដើម្បីយើងធ្វើការឲ្យ AI អានព័ត៌មានប៉ុន្តែជាក់ស្ដែងខ្ញុំបានរៀបចំនៅអត្ថបទមួយដែលនិយាយអំពីជំងឺ AIDS ដែលសប្តាហ៍ថ្ងៃនេះគឺកំពុងតែផ្ទុះខ្លាំងនៅស្រុកខ្មែរយើងដូចមានការកើតឡើងអញ្ចឹងណាខ្ញុំទៅសេខ្ញុំបាន copy ចេញពី website លោកគ្រូពេទ្យមួយហ្នឹងហើយអញ្ចឹងមកបង្ហាញបងប្អូនអរគ្នាអូខេឥឡូវយើងជំហានដំបូងគឺយើងទៅចាប់ផ្ដើមស្វែងរកនៅវីដេអូ footage ដែលនិយាយអំពីជំងឺផ្សេងៗអូខេអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយនឹង website Pixel ដើម្បីជួយសម្រួលការងារឲ្យខ្ញុំអូខេខ្ញុំយកដល់នេះតមកខ្ញុំយកជាស្វែងរកពាក្យថា Hue អញ្ចឹងវាមានវីដេអូជាច្រើនសម្រាប់ឲ្យបងប្អូនធ្វើការឲ្យ download ហើយបងប្អូនអាចយកទៅប្រើប្រាស់បានហ្នឹងហើយអញ្ចឹងបងប្អូននឹងដឹងថាហេតុអីបានជាយើង download ទៅពីព្រោះពេលដែលយើង download ទៅនេះគឺសម្រាប់យើងដាក់ចូលនៅក្នុង footage របស់យើងដាក់ចូលនៅក្នុង channel news របស់យើងអញ្ចឹងណានៅក្នុងវីដេអូព័ត៌មានរបស់យើងអញ្ចឹងបងប្អូនអាច download តាមវីដេអូណាមួយដែលពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់យើងអញ្ចឹងណាហ្នឹងហើយអញ្ចឹងបងប្អូនអាចរើសបានជាក់ស្ដែងគឺខ្ញុំបានរៀបចំហើយនេះរៀបចំវីដេអូរួចរាល់ហើយខ្ញុំ download ចេញពីខាងក្នុងនឹងដែរហ្នឹងហើយអូខេអញ្ចឹងជំហានបន្ទាប់គឺយើងត្រូវការ edit ទៅលើវីដេអូរបស់យើងបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយនឹងកម្មវិធី CapCut ដើម្បីជួយសម្រួលឬក៏ edit វីដេអូរបស់ខ្ញុំដែលខ្ញុំ download ចេញពី website Pixel មិញអញ្ចឹងខ្ញុំចុច import អូខេយើង import វីដេអូរបស់យើងចូលយើងចាប់ទាញចូលបន្តមកបងប្អូន edit វីដេអូមួយចំនួនឲ្យបានត្រឹមត្រូវឬក៏តាមនីតិដែលបងប្អូនចង់បានអញ្ចឹងណាអូខេបងប្អូនខ្ញុំបាន edit ឬក៏រៀបចំវីដេអូរបស់យើងរួចរាល់អស់ហើយជំហានបន្ទាប់គឺយើងធ្វើការ export នៅវីដេអូរបស់យើងបន្តមកគឺបងប្អូនចុចយក export អូខេបងប្អូនវីដេអូរបស់យើងគឺយើងបាន export រួចរាល់អស់ហើយជំហានបន្តគឺបងប្អូនចូលមកក្នុង website Collection នេះប្រហែលជាបងប្អូនមួយចំនួនក៏បានច្បាស់ហើយក៏បានប្រើប្រាស់រួចរាល់ទៅហើយ website នេះគឺខ្ញុំចូលចិត្តប្រើដោយសារតែវាមានជាភាសាខ្មែរយើងហ្នឹងហើយអញ្ចឹងwebsite នេះគឺអនុញ្ញាតឲ្យបងប្អូនធ្វើការប្រើប្រាស់ជាមួយនឹង avatar ឬក៏ AI ដើម្បីឲ្យអានតាមអក្សរឬក៏តាមសំឡេងរបស់យើងអញ្ចឹងណា website នេះអត់ free ទេបងប្អូនគឺវាកំណត់នៅ credit ឲ្យយើងប៉ុន្តែយើងអាចយកទៅប្រើប្រាស់បានដោយយើង sign in ជាមួយនឹង Gmail អូខេអញ្ចឹងយើងចុចពាក្យថា get start តែម្ដងអញ្ចឹងបើសិនបើបងប្អូនធ្លាប់ register ហើយបងប្អូនអាចដាក់ Gmail ឬក៏ password កន្លែងហ្នឹងទៅបន្តមកបងប្អូនចុច continue ជាការស្រេចប៉ុន្តែបើសិនបើបងប្អូនអត់ទាន់មានទេបងប្អូនថ្មីគឺបងប្អូនចុច continue with Google នេះមកអូខេបងប្អូនអញ្ចឹងមកដល់ត្រង់ចំណុចនេះជាកន្លែងមួយសម្រាប់ឲ្យយើងធ្វើការឲ្យ AI និយាយតាម script របស់យើងដើម្បីបង្កើតជាវីដេអូណាហ្នឹងហើយអញ្ចឹងតោះចំណុចកន្លែងនេះបងប្អូនគឺជាកន្លែងយើងផាសនៅ script របស់យើងអូខេយើងលុបចេញតមកខ្ញុំ copy script របស់យើងតមកយើងផាសកន្លែងនេះអូខេបងប្អូនយើងបានផាសជាការស្រេចបងប្អូនក៏លេខនៅផ្នែកខាងក្រោមនៅខាងនេះគឺវាបានរៀបចំនៅភាសាខ្មែរយើងរួចជាស្រេចពេលដែលយើងទៅសេឬក៏យើងផាសនៅអត្ថបទអក្សរខ្មែរគឺរៀបចំជាសម្លេងឲ្យយើងស្រេចអញ្ចឹងបងប្អូនអាច edit ក៏បានដែរតើបងប្អូនចង់បានសម្លេងប្រភេទអីអាយុត្រឹមប៉ុន្មានអញ្ចឹងណាធូនយ៉ាងម៉េចហ្នឹងហើយបន្តមកគឺបងប្អូនអត់ចង់ដូរអីទេគឺក៏អត់អីដែរយើងចុច cancel វិញជំនាញបន្តគឺយើងកំណត់នៅ avatar របស់យើងពួក avatar នេះគឺខ្ញុំអត់យកទេបងប្អូនខ្ញុំជ្រើសរើស avatar ផ្សេងអញ្ចឹងខ្ញុំចុច change avatar អូខេយើងមាន avatar ច្រើនសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសអញ្ចឹងបងប្អូនអាចជ្រើសរើសនៅ avatar ណាមួយដើម្បីឲ្យអានព័ត៌មានឲ្យយើងអូខេខ្ញុំយកអ្នកស្រីនេះក៏បានឬក៏បងប្អូនអាចជ្រើសបាននៅវាមានច្រើនមែនទែនឃើញទេច្រើនសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសហ្នឹងហើយមានច្រើនហ្នឹងហើយអញ្ចឹងខ្ញុំយកខ្ញុំយកតួអង្គមួយនេះបងប្អូនអូខេចុចតួអង្គហ្នឹងមកអូខេបងប្អូនជាការស្រេចអញ្ចឹងខ្ញុំសេរីរួមតិចមក
ហ្នឹងដើម្បីឲ្យយើងរៀបចំឲ្យស្អាតទីមកតមកយើងលុប background ខាងក្រោយនេះចេញយើងចាប់ទាញតួអង្គរបស់យើងមកចំកណ្ដាលយើងលុបbackground ខាងក្រោយនេះចេញអូខេហើយតួអង្គរបស់យើងគឺនៅចំកណ្ដាលអូខេតមកយើងកំណត់នៅ background យក custom ខ្ញុំយកពណ៌ត្រួយចេកអូខេជាការស្រេចជំហានបន្តគឺយើងអត់ត្រូវការធ្វើអីទៀតទេបងប្អូនណាអត់ត្រូវការធ្វើអីទេដោយសារតែយើងមាន script ហើយគឺយើងឲ្យ AI និយាយតាម script ហ្នឹងអញ្ចឹងបើសិនបើយើងបានរៀបចំរួចរាល់អស់ហើយបន្តមកគឺបងប្អូនចុច generate ត្រង់ចំណុចនេះគឺវាអនុញ្ញាតឲ្យបងប្អូនធ្វើការ export រហូតដល់ 4K ប៉ុន្តែយើងយកត្រឹមតែ10បែបទេអូខេបន្តមកបងប្អូនចុច start generate អូខេបងប្អូនយើងបាន generate នៅវីដេអូរួចរាល់ជំហានបន្តគឺយើង download វីដេអូចេញអញ្ចឹងបងប្អូនចុចកន្លែងត្រី3នេះមកបន្តមកបងប្អូនយកពាក្យថា download ជំហានបន្ទាប់គឺបងប្អូនស្ថិតនៅក្នុង website នឹងដដែលអញ្ចឹងបងប្អូនកលេចមកមើលផ្នែកខាងស្ដាំខាងឆ្វេងនៅខាងក្រោមគឺយើងយក avatar ដើម្បីយើងបង្កើតនៅសំឡេងមួយទៀតហ្នឹងហើយយើងបង្កើតពីរសំឡេងទី1យើងបង្កើតរួចរាល់អស់ហើយអូខេអញ្ចឹងបង្កើតសំឡេងទី2យើងជ្រើសរើសនៅតួអង្គ avatar ណាមួយដែលយើងចង់បានអូខេឧទាហរណ៍ខ្ញុំយកតួអង្គនេះមួយឬក៏តួអង្គណាក៏បានដែរអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាអូខេខ្ញុំយកតួអង្គមួយនេះតមកយើងយកពាក្យ create video with this avatar បន្តមកដល់ត្រង់ចំណុចនេះគឺដូចយើងខាងដើមវីដេអូទី1អញ្ចឹងគឺវាមានកន្លែងសម្រាប់ឲ្យយើងសរសេរសម្រាប់ឲ្យយើងលក្ខណៈ conversation ឬក៏យើង upload audio បើសិនបើយើងមានសំឡេងស្រាប់ណាជាក់ស្ដែងខ្ញុំមានសំឡេងស្រាប់ខ្ញុំជ្រើសរើសនៅសំឡេង audio មកអូខេបងប្អូនអញ្ចឹងយើងអត់មានអីត្រូវការរៀបចំអីជាបន្តទៀតទេជំហានបន្តគឺបងប្អូនចុចពាក្យថា generate តែម្ដងតមកបងប្អូនយកពាក្យ start generate អូខេបងប្អូនអញ្ចឹងវាបាន generate ឲ្យយើងរួចរាល់ហើយតមកយើងចុចត្រង់ចំណុចនេះដើម្បីយើង download វីដេអូចេញអូខេបងប្អូនជំហានបន្ទាប់គឺយើងចូលក្នុង website Canva ដើម្បីយើងយកវីដេអូរបស់យើង design ដើម្បីចេញជាលទ្ធផលសម្រេចបងប្អូនណាហ្នឹងហើយអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺបងប្អូនចុច create a design តមកបងប្អូនយកពាក្យថា video មកដល់ត្រង់ចំណុចកន្លែងនេះគឺយើងស្វែងរកនៅ template បែបព័ត៌មានអញ្ចឹងខ្ញុំដាក់ថា news អញ្ចឹងវាមាន template ជាច្រើនសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសហ្នឹងហើយអញ្ចឹងបងប្អូនចង់បាន template ណាមួយអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេវាមាន free វាមានអត់ free បងប្អូនណាអញ្ចឹងយើងរក template ណាដែលfree ឲ្យយើងណាហ្នឹងហើយយើងឧទាហរណ៍ខ្ញុំយកមួយនេះខ្ញុំយកមួយហ្នឹងហើយបន្ទាប់មកគឺខ្ញុំចុច add page មួយទៀតមកបងប្អូនដើម្បីយើងដាក់នៅ scene បន្តអូខេបន្ទាប់មកយើងជ្រើសរើសនៅ news បន្តទៀតហ្នឹងហើយយើងមើល style តែយើងចង់បាន style រាយការណ៍ព័ត៌មានបែបណាហ្នឹងហើយឧទាហរណ៍ចង់បានបែបនេះអូខេខ្ញុំយកបែបនេះមកហ្នឹងហើយបន្តមកគឺបងប្អូនធ្វើការដូរទៅលើវីដេអូរបស់យើងបន្តមកគឺយើងចុចកន្លែងនេះគឺយើងចុច upload ដើម្បី upload វីដេអូរបស់យើងចូលចុច file អូខេបងប្អូនអញ្ចឹងជំហានបន្ទាប់គឺយើងដាក់ add វីដេអូរបស់យើងចូលដែលយើងបាន upload ចូលមកហ្នឹងយើងសេរីឲ្យបានស្អាតមកអូខេបន្ទាប់មកគឺបងប្អូនធ្វើការដាក់វីដេអូយើងនៅកន្លែងទីមួយទៀតអញ្ចឹងយើងលុបវីដេអូចាស់គេចោលអូខេយើងដាក់វីដេអូរបស់យើងចូលបន្ទាប់មកគឺបងប្អូនសេរី frame ឲ្យស៊ីគ្នាតិចមកហ្នឹងហើយដោយសារតែ frame នេះវាគង់ខុសហ្នឹងហើយស៊ីគ្នាតិចមកអូខេហ្នឹងហើយបានបែបហ្នឹងហ្នឹងហើយអញ្ចឹងយើងបានមួយឃើញទេហ្នឹងហើយអញ្ចឹងជំហានបន្ទាប់គឺយើងដាក់កើត scene មួយទៀតបងប្អូនណានេះ add scene មួយទៀតមកហ្នឹងហើយអញ្ចឹងបន្ទាប់មកគឺយើងទៅមើលtemplate ហ្នឹងហើយបន្តទៀតបន្ទាប់មកខ្ញុំយក template នេះមួយយកមកប្រើអញ្ចឹងដោយសារតែ background ខាងក្រោយគឺជាប់ជាមួយនឹង license យើងអាចយកមកប្រើប្រាស់បានទេអញ្ចឹងយើងដូរ background តិចមកអញ្ចឹងខ្ញុំលុប background ខាងក្រោយនេះអូខេខ្ញុំលុបចេញតមកខ្ញុំចូលកន្លែង upload នេះខ្ញុំយក background មកដាក់អូខេខ្ញុំคลิกឲ្យស្ដាំយកពាក្យថា set video background អូខេជាការស្រេចហ្នឹងហើយអញ្ចឹងជំហានបន្ទាប់គឺតកតងកន្លែងនេះក៏ជាប់ជាមួយនឹង license ដែរអូខេអញ្ចឹងយើងលុបចេញមកហ្នឹងហើយអញ្ចឹងជំហានបន្ទាប់គឺខ្ញុំដូរវីដេអូខ្ញុំលុបវីដេអូនេះចេញតមកខ្ញុំដាក់ទូវីដេអូរបស់យើងចូលវិញតមកយើងសេរី element background ខាងក្រោយឲ្យវាស៊ីបន្តិចមកដោយសារវីដេអូយើងតូចហ្នឹងហើយអូខេបានបែបហ្នឹងអូខេអញ្ចឹងបន្តមកគឺបងប្អូនអាចធ្វើការ
ដាក់នៅរូបភាពផ្ទៃខាងក្រោយយើងវីដេអូនេះខ្ញុំបិទចោលយើងដាក់រូបភាពផ្សេងអូខេបងប្អូនអញ្ចឹងយើងរៀបចំឲ្យស្អាតទីមកកុំឲ្យវាកន្លែងឆែកពេកបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំយកនេះមួយ template នេះមួយខ្ញុំមកដាក់អូខេអញ្ចឹងខ្ញុំ copy នេះយកមកដាក់ copy អូខេតែមកខ្ញុំ control V ហាពេលយើងយកមកដាក់ឡើងនេះមកយើងលួច style គេមកប្រើបងប្អូន style គេមកវាអត់អីទេលួចយកមកប្រើមកគឺអត់អីទេអូខេហ្នឹងហើយយើងគិតតែប៉ុណ្ណឹងឬក៏ខិតដូចទីអូខេតែមកយើងមាន style ទៀតដែលមានអាចយកមកប្រើបានអូខេដូចជានេះតោះនេះអូខេ copy តែមកខ្ញុំហាអូខេយើងដាក់ឡើងណាមួយដែលគិតទៅសមអូខេហ្នឹងហើយអូខេល្អមួយយ៉ាងដែរហ្នឹងឬក៏បងប្អូនចង់បានដាក់អីទៀតហើយបងប្អូនអាចមើលគំរូរបស់គេទៅក៏អត់ទេអូខេយើងលុបចេញវិញយ៉ាងបើសិនបើបងប្អូនចង់បានអីទៀតគឺបងប្អូនអាចមើលគំរូរបស់គេទៅបន្ទាប់មកយើង copy របស់គេយកមកដាក់មកហ្នឹងហើយអញ្ចឹងខ្ញុំគិតថាប៉ុណ្ណឹងគឺអាចទទួលយកបានហើយបន្ទាប់មកគឺយើង upload វីដេអូរបស់យើងបន្តទៀតបន្ទាប់មកយើងចាប់ទាញវីដេអូរបស់យើងដាក់ចូលខាងក្នុងsheet របស់យើងមកអូខេនេះបន្ទាប់មកយើងដាក់នៅខាងក្រោយយើងបន្ទាប់មកយើងយក layer ចូល layer ខ្ញុំចាប់ទាញយកមកដាក់ខាងក្រោមអូខេបន្ទាប់មកគឺយើងពង្រីកវាតិចមកអូខេបងប្អូនជាការស្រេចហ្នឹងហើយលយមែនតើបងប្អូនជាការស្រេចហ្នឹងហើយអូខេបងប្អូនខ្ញុំគិតថាអូខេហើយអាចទទួលយកបានហើយប៉ុន្តែអ្វីសំខាន់បងប្អូនបង្កើតខ្លួនឯងគឺធ្វើម៉េចឲ្យល្អឲ្យស្អាតជាងខ្ញុំហ្នឹងហើយខ្ញុំគ្រាន់តែជាការបង្ហាញទៅបងប្អូនទាំងអស់គ្នាទេអ្វីសំខាន់គឺបងប្អូនធ្វើឲ្យបានល្អហ្នឹងហើយបានល្អបំផុតដើម្បីយើង upload ចូលទៅក្នុង Facebook ឬក៏ upload ចូលទៅក្នុង YouTube អញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងបើសិនបើយើងសម្រេចហើយបងប្អូនណាយើងចុច share កន្លែងនេះតមកគឺបងប្អូនយកគេទៅ download អូខេបន្ទាប់មកគឺបងប្អូនគេស្រាប់ហើយគឺឲ្យ Full HD 18តែម្ដងបន្ទាប់មកគឺយើងចុចគេថា download អូខេអញ្ចឹងវាកំពុងតែរៀបចំ download ឲ្យយើងហើយយើងរំចាំបន្តិចមកបងប្អូន HIV ជាវីរុសបង្កឲ្យកើតជំងឺ AIDS ដោយសារវាទៅបំផ្លាញប្រព័ន្ធភាពស៊ាំយើងឲ្យចុះខ្សោយបណ្ដាលឲ្យជំងឺអាកាសនិយមបង្កដោយមេរោគផ្សេងទៀតនិងបាក់តេរីមួយចំនួនកើតមានឡើងផ្ទុយពីមេរោគដោយទៀតមេរោគ HIV គ្មានថ្នាំព្យាបាលឬសម្លាប់ឲ្យងាប់អស់ពីរាងកាយយើងនោះទេមានន័យថាបើយើងឆ្លងមេរោគនេះហើយយើងនឹងរស់នៅជាមួយវាអស់មួយជីវិតជំងឺ AIDS គឺជាកំណត់ការចុងក្រោយនៃការឆ្លងមេរោគ HIV ជាពេលប្រព័ន្ធភាពស៊ាំក្នុងរាងកាយយើងចុះខ្សោយមិនអាចការពារករណីឆ្លងឬបង្ករោគដោយជំងឺផ្សេងបានពិសេសជំងឺមហារីកនិងបណ្ដុំជំងឺឆ្លងយោងតាមអង្គការសុខភាពពិភពលោកទិន្នន័យចុងឆ្នាំ2022បង្ហាញថាមានមនុស្ស37លាននាក់កំពុងរស់នៅជាមួយវីរុសកំណាចនេះហើយ2លាននាក់បានស្លាប់ក្នុងនោះមានតែ 54% ប៉ុណ្ណោះដឹងខ្លួនថាមានកើតជំងឺ AIDS ពីព្រោះមនុស្សទាំងអស់មិនមែនសុទ្ធតែមានរោគសញ្ញានោះទេមេរោគប្រភេទនេះអាចសំងំក្នុងខ្លួនយើងដោយមិនបញ្ចេញរោគសញ្ញាពី15ឆ្នាំជាហេតុធ្វើឲ្យយើងមិនដឹងខ្លួនឯងមានផ្ទុកមេរោគនេះនិងអាចចម្លងទៅអ្នកដទៃដោយមិនដឹងខ្លួនអីចឹងហើយមានតែធ្វើតេស្តឈាមប៉ុណ្ណោះអាចឲ្យដឹងប្រកាសបានម្យ៉ាងទៀតជំងឺ AIDS មិនធ្វើឲ្យសរីរាង្គយើងខូចខាតដោយផ្ទាល់ទេតែផ្ដល់ឱកាសមេរោគផ្សេងទៀតមកបង្ករោគនៅពេលប្រព័ន្ធភាពស៊ាំយើងចុះខ្សោយហើយរោគសញ្ញាជាទូទៅមានដូចជាក្តៅខ្លួនឈឺក្បាលល្ហិតល្ហៃឈឺសាច់ដុំស្រកទម្ងន់ហើមកូនកណ្ដូលនៅក្លៀកនិងក្រលៀនហើយ AIDS ជាដំណាក់កាលចុងក្រោយសម្រាប់អ្នកផ្ទុកមេរោគ HIV អាចមានការបង្ករោគមួយចំនួនដូចជាមហារីកសួតតម្រងនោមកូនកណ្ដូលជំងឺរបេងតែងជួបប្រទះច្រើនជាងគេបំផុតជំងឺផ្សិតក្នុងមាត់អណ្ដាតបំពង់អាហារនិងទ្វារមាសជំងឺរលាកស្រោមខួរបង្កដោយមេរោគ Cryptococcal ជំងឺរលាកស្រោមខួរជំងឺ Toxoplasmosis និង Cryptosporidiosis ជាដើមជំងឺរើមអាចចម្លងទៅ